យើងលីងគ្រឿងវាយើងដាក់ស្លឹកក្រៃស្លឹកក្រូចអំរំដេងទឹកក្រហមចូលរបេរំលីងវាឲ្យមានជាតិឲ្យជាតិឈ្ងុយដើម្បីឲ្យទឹកស៊ុបរបស់យើងកាន់តែឈ្ងុយអូយើងចាប់ផ្ដើមដាក់ប្រហិតចូលយើងដាក់ពងទាកូនចូលជ្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែរខ្ញុំមកធ្វើពួកខ្ញុំមកធ្វើស៊ុបពងទាកូនញ៉ាំបងប្អូនឥឡូវនេះយើងចាប់ផ្ដើមមើលគ្រឿងផ្សំគ្រឿងផ្សំមានដូចជាប្រហិតសាច់គោពងទាកូនបងប្អូនខ្ទឹមខ្ញុំហាន់រួចស្រេចហើយស្វាយស៊ុបអំបិលស្ករសរ៉ូឌីប្រេងខ្យងខ្លាញ់ហើយនឹងម្សៅស៊ុបខ្នុរឥឡូវយើងចាប់ផ្ដើមដាំទឹកស្វាយពងទាកូនយើងសិនឥឡូវយើងពងទាកូនយើងបានស្ងោរហើយឥឡូវយើងចាប់ផ្ដើមមកលាងបន្លែម្ដងមកចិតបន្លែលាងម្ដងឥឡូវបន្លែយើងហើយនឹងពុកទៀកកូនយើងបានស្ងោរចិនរួចហើយបងប្អូនឥឡូវយើងចាប់ផ្ដើមមកធ្វើទឹកស៊ុបម្ដងយើងលីងគ្រឿងវាយើងដាក់ស្លឹកក្រៃស្លឹកក្រូចអំរំដេងខ្ទឹមក្រហមចូលរបេរំលីងវាឲ្យមានជាតិឲ្យជាតិឈ្ងុយដើម្បីឲ្យទឹកស៊ុបរបស់យើងកាន់តែឈ្ងុយអញ្ចឹងយើងចាប់ផ្ដើមដាក់គ្រឿងចូលថែមយើងដាក់ប្រេងខ្យងយើងដាក់ម្សៅស៊ុបខ្លះស្ពាបន្តមកទៀតយើងដាក់អំបិលកន្លះចុងស្ពរាហើយយើងចាប់ផ្ដើមដាក់ទឹកឥឡូវឃើញថាទឹកស៊ុបរបស់យើងបានពុះហើយពុកម៉ែបងប្អូនឥឡូវយើងចាប់ផ្ដើមដាក់ការ៉ុតហើយនិងដំឡូងបារាំងចូលយើងចាប់ផ្ដើមដាក់ប្រហិតចូលយើងដាក់ពងទាកូនចូលប
ើងណាបងប្អូនតោះចាប់ដើមបងប្អូនញ៉ាំមកញ៉ាំទាំងអស់គ្នាបងប្អូនដាក់ដាក់នេះមកបងណាដាក់នេះដាក់មកបងណាមកជាតាបងប្អូនអើយសពុំទីកូនបងយើងឆ្ងាញ់ណាស់ឆ្ងាញ់អញ្ចឹងណាបងប្អូនទុកជាមួយទឹកត្រីកោះកោះបងប្អូនចាប់កុំឲ្យហត់ទុំទឹកណាបងប្អូនពួកម៉ែបងប្អូនយើងយកបន្តិចឲ្យបងប្អូនត្រឹមបានឆ្អិនពួកខ្ញុំចាប់តាមធ្វើសុខល្ងាចដែរហើយតែយុគក៏មានមិនជាបញ្ហាដែរបងប្អូនធម្មតាសុខខ្ញុំយកចាំថ្ងៃបងប្អូនឆ្ងាញ់អត់ប៉ះឆ្ងាញ់មិនញ៉ាំបឹកបឹកអញ្ចឹងខែមានអញ្ចឹងញ៉ាំទុកទៅណាបងប្អូនអើយ